បាទសូមអនុញ្ញាតដឹងគោរពបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទកណ្ដាលពេលដែរខ្ញុំលើកយកអត្ថបទនិងព័ត៌មានមួយបាទមកជំរាបជូនដែលមានចំណងជើងថារដ្ឋបាលរាជធានីភ្នំពេញប្រកាសបတ်ផ្លូវជាលេខ2ជាបណ្ដាសានដោយសារតែកបាទមុនជួលទស្សនាតាមដាននៅអត្ថបទព័ត៌មានបាទសូមប្រិយមិត្តកុំភ្លេចជួយ Like Subscribe និង Share ក្នុងសញ្ញារូបប៉ុណ្ដឹង បានដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទកាលពីម្សិលមិញនៅលើបណ្ដាញសង្គម Facebook របស់រដ្ឋាភិបាលរាជធានីភ្នំពេញបានបង្ហោះសារឲ្យដឹងធៀបថាយោងទៅតាមការណែនាំពីกระทรวงសាធារណការនិងជនជំទុននិងរដ្ឋាភិបាលរាជធានីភ្នំពេញសេចក្តីជូនដំណឹងដោយស្ថានភាពទឹកចំណន់បាននឹងកំពុងហូកាត់ផ្លូវជាលេខ2ក្នុងភូមិសះខណ្ឌដកោរាជធានីភ្នំពេញ បានបណ្ដាលឲ្យទឹកហូរច្រោះបាក់ជើងទេផ្លូវដើម្បីទនីសวัสดิភាពដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរតាមផ្លូវជាតិនេះរដ្ឋាភិបាលនៃទនីភ្នំពេញធ្វើការបတ်ចរាចរណ៍ទាំងស្រុងបណ្ដោះអាសន្នចាប់ពីវេលាម៉ោង20នឹង00យប់ថ្ងៃទី23ខែតុលាឆ្នាំ2020តទៅរហូតដល់មានសេចក្តីជូនដំណឹងសាជាថ្មី សោមសាធនជនមេតាជ្រាបក្នុងយងយល់អជាស្រ័យដោយសេចក្តីអនុគ្រោះបាទលើនេះខាងផ្លូវចិលិច2បាទដោយសារតែមានភ្លៀងមហោច្រោះផ្លូវឥឡូវនេះបាទបណ្ដាលឲ្យបាក់បែកខ្លាំងមែនទែនបាទឥឡូវនេះសោមរដ្ឋភិบาลបាទធ្វើការបិទផ្លូវនេះជាបណ្ដោះអាសន្នបាទដើម្បីធានាបានសុវត្ថិភាពផ្លូវរបស់យើងបាននឹងគ្រោះថ្នាក់ដោយយតហេតុណាមួយបាទ បាទសូមថ្លែងអំណរគុណព្រះមិត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា